ួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី9ខែមេសាឆ្នាំ2018នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចប្រដាមលោកប៉ិនស៊ីសវណ្ណនឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់មន្ត្រីជាន់ខ្ពស់អាមេរិកនិយាយថាកូរ៉េខាងជើងនៅតែមានឆន្ទៈចង់ចរចាជាមួយអាមេរិកអំពីអាវុធនុយក្លេអ៊ែរលោកប្រធានាធិបតីត្រាំមានសន្និធិនិយមអំពីពាណិជ្ជកម្មជាមួយចិនតែក្រសួងការបរទេសចិនយល់ផ្ទុយពីលោករដ្ឋអាជ្ញារបស់ប្រទេសកូរ៉េខាងត្បូងបានចោទប្រកាន់លោកលីមយុងបាក់អតីតប្រធានាធិបតីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឆ្លើយតបទៅនឹងការអំពាវនាវរបស់លោកសំរាំងស៊ីឲ្យពលរដ្ឋខ្មែរធ្វើពហិការមិនចូលរួមការបោះឆ្នោតនាពេលខាងមុខនេះលោកហងពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រាប់ VOA ថាការសម្ដែងមតិជាបុគ្គលជារឿងមួយប៉ុន្តែការលើកឡើងនៅពេលជាមីវនោះគឺជាការតែងគៀជាការញុះញង់ដល់ជាបរិបទនៅក្រៅដល់ជាបរិបទដែលលោកជាអ្នកសម្រេចចិត្តដោយខ្លួនឯងសេចក្តីរាយការណ៍មួយទៀតអំពីសហរដ្ឋអាមេរិកបង្កើនការដាក់ទណ្ឌកម្មតាំងតែងទៅលើពួកអ្នកមានធនធានច្រើនហើយមានឥទ្ធិពលខាងនយោបាយជាតិរុស្ស៊ីបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំមានកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីសេរីភាពអង្គការសង្គមស៊ីវិលក្នុងបរិយាកាសនយោបាយបច្ចុប្បន្នសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះនឹងកម្មវិធី Hello VOA ក្រោយព័ត៌មានអន្តរជាតិដែលនាំមកជូននៅលោកប៉ិនស៊ីសវណ្ណលោកសវណ្ណសូមអញ្ជើញលោកចា៎បាទអរគុណមរិវ៉ាន់មន្ត្រីជាន់ខ្ពស់អាមេរិកម្នាក់បាននិយាយការពេលថ្ងៃអាទិត្យថាកូរ៉េខាងជើងមានឆន្ទៈចង់ចរចាជាមួយសហរដ្ឋអាមេរិកអំពីការលុបបំបាត់អាវុធនុយក្លេអ៊ែរទាំងនេះគឺជាសញ្ញាបង្ហាញជាលើកដំបូងដែលថាមេដឹកនាំកូរ៉េខាងជើងលោកគឹមជុងអ៊ុននៅតែមានបំណងជួបជាមួយនៅលោកប្រធាននាយកដ្ឋានដូណាល់ត្រាំចាប់តាំងពីកូរ៉េខាងជើងបានស្នើជាលើកដំបូងកាលពីខែមុនលោកត្រាំបាននិយាយថាលោកចង់ជួបជាមួយនៅលោកគឹមជុងអ៊ុននៅដំណាច់ខែឧសភាមិនទាន់មានព័ត៌មានលម្អិតដូចជារបៀបវារៈនិងកន្លែងពិតប្រាកដនោះទេប៉ុន្តែមន្ត្រីអាមេរិកបាននិយាយថាមានទំនាក់ទំនងសង្កត់រវាងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងរដ្ឋាភិបាលក្រុងភ្យុងយ៉ាងអំពីការចរចានេះលោកត្រាំបានអំពាវនាវយ៉ាងម៉ឺងម៉ាត់ឲ្យលុបបំបាត់អាវុធនុយក្លេអ៊ែរនៅឧបទ្វីបកូរ៉េការពីអតីតកាលកូរ៉េខាងជើងបានសន្យាបិទកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនជាថ្នូរនឹងជំនួយស្បៀងអាហារនិងបន្ធូរបន្ថយទណ្ឌកម្មសេដ្ឋកិច្ចការសន្យាទាំងនោះសុទ្ធតែបរាជ័យលោកដូណាល់ត្រាំប្រធាននាយកដ្ឋានអាមេរិកបានព្យាករណ៍ការពីថ្ងៃអាទិត្យថានឹងមានដំណោះស្រាយចំពោះការប្រឈមមុខគ្នារវាងអាមេរិកនិងចិនស្ដីពីពន្ធលើទំនិញរាប់ពាន់លានដុល្លារដែលប្រទេសមហាអំណាចសេដ្ឋកិច្ចទាំងពីរនេះកំពុងគម្រាមកំហែងដាក់គ្នាដោយមិនផ្ដល់ព័ត៌មានលម្អិតមេដឹកនាំអាមេរិកបាននិយាយថាប្រទេសចិននឹងទម្លាក់របាំងពាណិជ្ជកម្មរបស់ខ្លួនពីព្រោះវាគឺជារឿងត្រឹមត្រូវលោកត្រាំបាននិយាយថាពន្ធនឹងក្លាយជាលក្ខខណ្ឌឆ្លើយតបហើយកិច្ចព្រមព្រៀងកម្មសិទ្ធិបញ្ញានឹងត្រូវធ្វើប្រទេសទាំងពីរនឹងមានអនាគតដ៏អស្ចារ្យលោកត្រាំបាននិយាយថាលោកនិងលោកស៊ីជីនពីងប្រធាននាយកដ្ឋានចិននឹងនៅតែជាមិត្តជានិច្ចទោះបីជាមានចំនួនពាណិជ្ជកម្មក៏ដោយទោះជាយ៉ាងណាក្រសួងការបរទេសចិនបាននិយាយនៅថ្ងៃច័ន្ទនេះថាកិច្ចចរចាពាណិជ្ជកម្មរវាងអាមេរិកនិងចិនមិនអាចធ្វើបានទេក្នុងស្ថានភាពបច្ចុប្បន្ននេះការគម្រាមកំហែងដែលក្រុងវ៉ាស៊ីនតោននិងក្រុងប៉េកាំងបានធ្វើដាក់គ្នាទៅវិញទៅមកក្នុងរយៈពេលប្រហែលថ្ងៃថ្មីៗនេះបានធ្វើឲ្យទីផ្សារភិហុនពិភពលោករង្គោះរង្គើដោយមានការប្រែប្រួលសន្ទុះភិហុនក្រុមហ៊ុនរាប់ពាន់រដ្ឋអាជ្ញាកូរ៉េខាងត្បូងបានចោទប្រកាន់លោកលីមយុងបាក់អតីតប្រធាននាយកដ្ឋានពីបទស៊ីសំណូកនិងការលួចបន្លំថវិកាលោកលីមយុងបាក់ត្រូវបានចោទប្រកាន់ថាបានទទួលប្រាក់សំណូកចំនួន10លានដុល្លារពីភ្នាក់ងារចារកម្មកូរ៉េខាងត្បូងនិងក្រុមហ៊ុន Samsung អាជ្ញាធរក៏បាននិយាយផងដែរថាលោកលីមយុងបាក់បានកាប់កេងប្រាក់ចំនួន33លានដុល្លារពីក្រុមហ៊ុនឯកជនមួយដែលលោកកាន់កាប់លោកលីមយុងបាក់ដែលត្រូវបានចាប់ខ្លួននិងត្រូវបានឃុំឃាំង
ចាប់តាំងពីខែមុនមកនោះបានបដិសេធថាលោកមិនមានកំហុសទេហើយថាការចោទប្រកាន់នេះគឺបណ្ដាលមកពីហេតុផលនយោបាយអ្នកជំទាវអភិរិយនិយមនេះបានធ្វើជាប្រធាននាយកប្តីពីឆ្នាំ2008ដល់ឆ្នាំ2013ហើយលោកជាមេដឹកនាំកូរ៉េខាងត្បូងទី4ដែលត្រូវបានចោទប្រកាន់នាពេលមានជីវិតតាក់ទងនៅអំពើពុករលួយមុនពេលចាក់ចេញពីតំណែងឬច្រើនឆ្នាំបន្ទាប់ពីចេញពីតំណែងកាលពីថ្ងៃសុក្រអ្នកស្នងតំណែងបន្ទាប់ពីលោកគឺលោកស្រីផាក់ងួនហ៊ីត្រូវបានកាត់ទោសឲ្យជាប់គុក24ឆ្នាំក្នុងរឿងអាស្រូវពុករលួយប្រទេសសេរីនិងរុស្ស៊ីបាននិយាយថាយន្តហោះចម្បាំងអ៊ីស្រាអែល2គ្រឿងដែលប្រតិបត្តិការនៅក្នុងដែនអាកាសលីបង់បានធ្វើការវាយប្រហារកាលពីថ្ងៃច័ន្ទលើមូលដ្ឋានអាកាសមួយនៅកណ្ដាលប្រទេសសេរីយោធាអ៊ីស្រាអែលមិនបានធ្វើអត្ថាធិប្បាយអំពីការវាយប្រហារលើមូលដ្ឋានទ័ព T4 នៅក្នុងខេត្តហូមនេះទេក្រុមឃ្លាំមើលសិទ្ធិមនុស្សសេរីដែលមានមូលដ្ឋាននៅប្រទេសអង់គ្លេសបាននិយាយថាមនុស្ស14នាក់ត្រូវបានសម្លាប់រួមទាំងកងកម្លាំងអ៊ីរ៉ង់ផងដែរកាលពីមុនអ៊ីស្រាអែលបានចោទថាកងកម្លាំងអ៊ីរ៉ង់បានប្រើមូលដ្ឋាននេះបញ្ជូនយន្តហោះគ្មានមនុស្សជិះទៅកាន់ដែនដីអ៊ីស្រាអែលអ៊ីស្រាអែលបានឆ្លើយតបដោយវាយប្រហារលើប្រព័ន្ធការពារដែនអាកាសរបស់សេរីនិងគោលដៅយោធាអ៊ីរ៉ង់នៅក្នុងប្រទេសសេរីហើយលោកបិនជាមីននេតានយាហ៊ូនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានបដិញ្ញាថានឹងវាយប្រហារអ្នកដែលព្យាយាមបង្កគ្រោះថ្នាក់ដល់អ៊ីស្រាអែលលោកមូហាម៉ាត់អូស្មាន់ជាវ៉ារីប្រធានសភាប្រទេសសូម៉ាលីបានលាលែងពីតំណែងបន្ទាប់ពីមានការតស៊ូផ្នែកអំណាចរយៈពេល3សប្តាហ៍ជាមួយនាយករដ្ឋមន្ត្រីរបស់ប្រទេសនេះលោកអាប៊ីរ៉ាហ្មាន់ហូសជីប្រីលរដ្ឋមន្ត្រីរដ្ឋធម្មនុញ្ញប្រកាសថាលោកចាវ៉ារីប្រធានសភាបានដាក់ពាក្យសុំលាលែងពីតំណែងហើយលោកហ៊ូសេនអារ៉ាប់អ៊ីសេសមាជិកសភាក៏បានបញ្ជាក់ប្រាប់ VA ភាសាសូម៉ាលីអំពីការលាលែងពីតំណែងនេះដែរប្រទេសរុស្ស៊ីបាននិយាយនៅថ្ងៃច័ន្ទនេះថាខ្លួននឹងគាំទ្រដល់ក្រុមហ៊ុនទាំងឡាយណាដែលជួបការលំបាកដោយសារការដាក់ទណ្ឌកម្មថ្មីៗរបស់អាមេរិកខណៈដែលទីផ្សារភីហ៊ុនរុស្ស៊ីបានធ្លាក់ចុះហើយភីហ៊ុនអាលុយមីញ៉ូមរុស្សាលរបស់រុស្ស៊ីបានធ្លាក់ចុះយ៉ាងខ្លាំងនោះលោកអាកាឌីដូវូកូវិចអបនយោរមត្រីរុស្ស៊ីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាប្រទេសរុស្ស៊ីត្រៀមជួយក្រុមហ៊ុនទាំងនោះប្រសិនបើស្ថានភាពរបស់ពួកគេកាន់តែអាក្រក់ទីភ្នាក់ងារតាស់បានស្រង់សម្ដីរបស់លោកថាយើងមានវិធីសាស្ត្រយកចិត្តទុកដាក់យ៉ាងខ្លាំងជួយក្រុមហ៊ុននាំមុខរបស់យើងពួកគេប្រើបុគ្គលិករាប់ពាន់នាក់និងជាការងារសំខាន់សម្រាប់ប្រទេសរបស់យើងលោកមូហាម៉ាឌូប៊ូហារីប្រធាននាយកប្តីនីសេរីយ៉ានឹងឈរឈ្មោះមួយអាណត្តិទៀតក្នុងការបោះឆ្នោតនៅខែកុម្ភៈឆ្នាំ2019នេះបើតាមមន្ត្រីការិយាល័យរបស់លោកនិយាយកាលពីថ្ងៃច័ន្ទការប្រកាសនេះបានបញ្ចប់ការសន្និដ្ឋានច្រើនខែអំពីផែនការរបស់លោកបន្ទាប់ពីលោកមានសុខបញ្ហាសុខភាពបរិសុទ្ធអាយុ75ឆ្នាំរូបនេះបានព្យាបាលជំងឺច្រើនឆ្នាំនៅក្នុងប្រទេសអង់គ្លេសដែលនាំឲ្យក្រុមប្រឆាំងនិងអ្នករិះគន់ដទៃទៀតលើកឡើងថាលោកមិនអាចកាន់មុខតំណែងហើយថារដ្ឋបាលរបស់លោកអសកម្មភាពគម្រោងធម្មពលពន្លឺព្រះអាទិត្យនឹងធម្មពលខ្យល់កំពុងតែមានការរីកចម្រើនធំធេងនៅក្នុងការប្រកួតប្រជែងធម្មពលអគ្គិសនីនៅតំបន់មេគង្គនៅអាស៊ីអាគ្នេយ៍ការពិសោធន៍មុនក្នុងសន្និសីទស្ដីពីស្ថានភាពទឹកនៅក្នុងតំបន់អ្នកជំនាញខាងធម្មពលបានប្រាប់ថាកិច្ចសន្យាធម្មពលនិងធម្មពលខ្យល់និងធម្មពលព្រះអាទិត្យរាប់ពាន់មេហ្គាវ៉ាត់នៅក្នុងតំបន់មេគង្គត្រូវបានចុះហត្ថលេខាដែលជាការប្រកួតប្រជែងយ៉ាងខ្លាំងក្នុងការរកចំណូលពីគម្រោងវារីអគ្គិសនីដ៏សំខាន់នៅតាមទន្លេមេគង្គនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅទៀតនេះយើងមានសេចក្តីរាយការណ៍ជូនដូចតទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឆ្លើយតបទៅនឹងការអំពាវនាវរបស់លោកសំរងស៊ីឲ្យពលរដ្ឋខ្មែរធ្វើពហិការមិនចូលរួមការបោះឆ្នោតនាពេលខាងមុខនេះសហរដ្ឋអាមេរិកបង្កើនការដាក់ទណ្ឌកម្មតាំងតែងលើពលអ្នកមានធនធានច្រើនហើយមានឥទ្ធិពលខាងនយោបាយជាតិរុស្ស៊ីបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំមានកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីសេរីភាពអង្គការសង្គមស៊ីវិលក្នុងបរិយាកាសនយោបាយបច្ចុប្បន្ន
ដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំលេខ012 51 51 94ហើយលោកអ្នកនាងក៏អាចសរសេរសំណួររបស់លោកអ្នកនាងនៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរអរលោកអ្នកនាងកំពុងតែស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិអំពីវិនិយោគកាលពីថ្ងៃអាទិត្យឲ្យប្រជាពលរដ្ឋកុំទៅចូលរួមបោះឆ្នោតបើមិនមានវត្តមានរបស់គណៈបកសង្គ្រោះជាតិទេនោះនៅថ្ងៃច័ន្ទនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលើកឡើងថាការប្រកាសអំពីវិនិយោគមិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតគឺជាសកម្មភាពផ្ទុយនឹងច្បាប់ដែលត្រូវប្រឈមនឹងការពិន័យជាប្រាក់និងការជាប់ពន្ធនាគារកញ្ញាកានវិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកសំរងស៊ីអ្នកដឹកនាំក្រុមជំទាស់នៅក្រៅប្រទេសកាលពីថ្ងៃអាទិត្យកន្លងទៅបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរធ្វើពហិការមិនចូលរួមការបោះឆ្នោតជាតិនាពេលខាងមុខប្រសិនបើមិនមានវត្តមានរបស់គណៈបក្សសង្គ្រោះជាតិការអំពាវនាវដូច្នេះត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបទាត់ចោលនៅថ្ងៃច័ន្ទដោយចាត់ទុកថាជាអំពើញុះញង់ខុសនឹងច្បាប់លោកសំរងស៊ីដែលកំពុងស្ថិតនៅបរទេសកាលពីថ្ងៃអាទិត្យបានបង្ហោះសារលើទំព័រ Facebook របស់លោកដោយអំពាវនាវដល់ប្រជាពលរដ្ឋកុំអោយទៅបោះឆ្នោតនាចុងខែកក្កដាឆ្នាំ2018ខាងមុខប្រសិនបើមិនមានវត្តមានគណៈបកប្រឆាំងចូលរួមលោកក៏បានអំពាវនាវដល់អ្នកសង្កេតការទាំងជាតិនិងអន្តរជាតិកុំអោយទៅចូលរួមសង្កេតការដោយថាការបោះឆ្នោតនាពេលខាងមុខនោះជាការបោះឆ្នោតក្លែងក្លាយលោកសំរងស៊ីដែលរស់នៅនិរទេសខ្លួនក្រៅប្រទេសបានសរសេរក្នុងន័យដើមថាសូមបងប្អូនជនរួមជាតិនិងក្មួយៗដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យគុំទៅបោះឆ្នោតឲ្យសោះនៅថ្ងៃទី29កក្កដា2018នេះបើមិនមានឈ្មោះគណៈបក្សសង្គ្រោះជាតិលើសញ្ញាឆ្នោតទេខ្ញុំក៏សូមអំពាវនាវផងដែរគុំឲ្យអ្នកសង្កេតការជាតិនិងអន្តរជាតិទៅចូលរួមខ្លំមើលការបោះឆ្នោតបែបនេះឲ្យសោះពីព្រោះវាជាការបោះឆ្នោតคล้ายๆរៀបចំឡើងគ្រាន់តែដើម្បីឲ្យគណៈបក្សកាន់អំណាចសប្តាហ៍ឈ្នះយ៉ាងងាយដោយបំបត្តិគូប្រកួតពិតប្រាកដតែមួយគត់គឺគណៈបក្សសង្គ្រោះជាតិមួយថ្ងៃក្រោយការបង្ហោះសារយ៉ាងដូចនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចេញសេចក្តីប្រកាសព័ត៌មានមួយប្រតិកម្មភ្លាមៗដោយមិនចាំឈ្មោះតបទៅនឹងការអំពាវនាវនោះក្នុងសេចក្តីប្រកាសព័ត៌មានរបស់កោជបដែលចេញនៅថ្ងៃច័ន្ទនេះបានលើកឡើងពីមាត្រាមួយចំនួនក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលនិយាយអំពីការផាកពិន័យលើជននិងអង្គការមិនមែនរដ្ឋាភិបាលណាដែលប្រព្រឹត្តផ្ទុយនឹងច្បាប់សេចក្តីប្រកាសព័ត៌មាននោះត្រូវបានសរសេរយោងតាមមាត្រា142នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក្នុងន័យដើមថាត្រូវផាកពិន័យជាប្រាក់ពី5លានរៀលទៅ20លានរៀលដោយកោជបដោយពុំទាន់គិតដល់ទោសប្រមទានផ្សេងទៀតចំពោះជនណាដែលតាមក្រមនយោបាយទុច្ចរិតរារាំងប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតមិនឲ្យទៅបោះឆ្នោតធ្វើឲ្យមានការភាន់ច្រឡំនាំឲ្យបាត់បង់ទំនុកចិត្តលើការបោះឆ្នោតបង្កការរំខានមិនឲ្យដំណើរការបោះឆ្នោតបានក្នុងសេចក្តីប្រកាសព័ត៌មានដដែលនោះកោជបបានអំពាវនាវដល់បុគ្គលទាំងនោះឲ្យបញ្ឈប់ជាបន្ទាន់នូវសកម្មភាពដែលខុសពីគន្លងច្បាប់និងបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរដែលមានឈ្មោះក្នុងបញ្ជីទៅបោះឆ្នោតឲ្យបានគ្រប់គ្នាលោកហងពុទ្ធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបប្រាប់ VOA នារសៀលថ្ងៃច័ន្ទនេះថាយោងតាមទស្សនវិជ្ជាច្បាប់ទស្សនវិជ្ជានយោបាយនិងស្ថានភាពប្រទេសកម្ពុជាมันមានការប្រកាសណាមួយมันឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនោះទេលោកបន្ថែមថាការប្រកាសអំពាវនាវឬញុះញង់มันឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតគឺជាសកម្មភាពផ្ទុយនឹងច្បាប់លោកហងពុទ្ធាបន្ថែមថាការអំពាវនាវมันឲ្យមានការបញ្ឈប់សកម្មភាពទាំងនោះគឺជាជំហានទី1ដែលកោជបធ្វើឡើងដោយលោកថាប្រសិនបើសកម្មភាពទាំងនោះនៅតែបន្តនោះការចាត់វិធានការតាមនីតិវិធីច្បាប់នឹងកើតមាននេះជាជំហានទី1ដែលកោជបមានការក្រានរំលឹកណាប៉ុន្តែបើសិនជាបុគ្គលឬក៏ក្រុមនឹងឯងមិនបញ្ឈប់នៅការភាពមានញញរបស់ខ្លួនទេនោះខ្លួនត្រូវប្រឈមជាមួយនឹងបញ្ញត្តិច្បាប់ច្បាប់នឹងអាចមានជាការដាក់ទោសប្រមទានទេលោកពូមានចាំពិនិត្យទៅលើទឹកភាពផ្លូវច្បាប់បន្ថែមទៀតណាបាទថាតើកម្រិតនឹងជាកម្រិតយ៉ាងម៉េចបាទឧទាហរណ៍ថាការសំដែងមតិជាបុគ្គលជារឿងមួយប៉ុន្តែការលើកឡើងនៅសេរីនីវនោះគឺជាការតែងគៀជាការញុះញង់ដល់ប្រជាពលរដ្ឋមើលស្រាលដល់ប្រជាពលរដ្ឋដែលលោកជាអ្នកសម្រេចចិត្តដោយខ្លួនឯងបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដែលកាន់អំណាចជាង3ទសវត្សរ៍មកហើយនោះបានប្រកាសជាញឹកញាប់ថា
ការបោះឆ្នោតនឹងនៅតែប្រព្រឹត្តទៅតាមការគ្រោងទុកបើទោះបីមិនមានអ្នកសង្កេតការមិនមានគណៈបកប្រឆាំងចូលរួមឬមិនមានការទទួលស្គាល់ពីក្រុមប្រទេសលទ្ធិប្រជាធិបតេយ្យធំធំមួយចំនួនក៏ដោយលោកសុកអេសានអ្នកនាំពាក្យគណៈបកកាន់អំណាចប្រាប់ VOA ថាការអំពាវនាវរបស់លោកសំរៀងស៊ីជាការអំពាវនាវដែលឥតប្រយោជន៍លោកបន្ថែមដោយរំពឹងថាយ៉ាងហោចណាស់មានពលរដ្ឋជាង60ទៅ 70% នឹងចូលរួមការបោះឆ្នោតនាពេលខាងមុខវាគ្មាននរណាទេឈួតធ្វើតាមគាត់ទេបាទបើគាត់ឈួតឲ្យឈួតតែគាត់ហ្នឹងទៅដើរវិញនៅលើពិភពលោកហ្នឹងទៅនៅនាយសមុទ្រហ្នឹងទៅអាហ្នឹងវាជាជនមិនវិញតាមគាត់ទេបាទវាជាពលរដ្ឋដែលបានចុះឈ្មោះមានមួយជាឈ្មោះនៅក្នុងការបោះឆ្នោតហើយហ្នឹងមានជាង 84% នៃចំនួន10លាននាក់ខ្ញុំជឿជាក់ថាយ៉ាងហោចបំផុតក៏ជាពលរដ្ឋលើសពី 60-70% ដែរដែលលោកបានជឿទៅបំពេញករណីជាកិច្ចរបស់ខ្លួនជាពលរដ្ឋគណៈបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលរំលាយកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017កន្លងទៅក្រោមបណ្ដឹងរបស់ក្រសួងមហាផ្ទៃដែលចោទថាគណៈបកនេះខុបខិតជាមួយបរទេសរៀបចំគម្រោងផ្ដួលរំលំរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រោយការរំលាយគណៈបកប្រឆាំងដែលមានអ្នកគាំទ្រជាង 40% នៅទូទាំងប្រទេសកាលពីការបោះឆ្នោតឆ្នាំ2017គេឃើញសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានប្រកាសផ្តាច់ជំនួយលើការបោះឆ្នោតនៅកម្ពុជាជាងនេះទៅទៀតក្រុមប្រទេស45នៃសមាជិកអង្គការសហប្រជាជាតិក៏បានបង្ហាញពីក្តីបារម្ភនិងរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនចំក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិផងដែរក្នុងកិច្ចប្រជុំដែលធ្វើឡើងកាលពីថ្ងៃទី21ខែមីនាឆ្នាំ2018ក្រុមប្រទេសសម្ព័ន្ធមិត្តលោកខាងលិចចំនួន45រួមមានអូស្ត្រាលីសហរដ្ឋអាមេរិកនិងអង់គ្លេសជាដើមបានទាមទារឲ្យគណៈបក្សសង្គ្រោះជាតិបានចូលរួមការបោះឆ្នោតនេះពេលខាងមុខនិងទាមទារឲ្យមានការដោះលែងអ្នកទោសនយោបាយទាំងអស់នៅកម្ពុជាលោកអ៊ីសុផលសាស្ត្រាចារ្យផ្នែកកិច្ចការទូតនិងកិច្ចការពិភពលោកនៃមហាវិទ្យាល័យ Occidental រដ្ឋ California និងជាអ្នកវិភាគគោលនយោបាយប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកឬ email ថាជាធម្មតាប៉ុណ្ណោះដែលលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិអំពាវនាវមិនឲ្យពលរដ្ឋទៅបោះឆ្នោតក្រោយគណៈបកប្រឆាំងដ៏ធំមួយនេះត្រូវបានរំលាយហើយលោកថាថ្នាក់ដឹកនាំគណៈបកកាន់អំណាចនឹងធ្វើដូចគ្នាប្រសិនបើស្ថានភាពមួយនេះធ្លាក់លើពួកគេលោកបន្ថែមថាជំរើសមួយទៀតរបស់ថ្នាក់ដឹកនាំគណៈបកប្រឆាំងដើម្បីអាចចូលរួមបោះឆ្នោតបានគឺត្រូវអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតឲ្យគណៈបកណាមួយដែលជាគណៈបកសម្ព័ន្ធរបស់ពួកគេលោកបញ្ជាក់ក្នុងសំរងនៃដើមថាជំរើសមួយទៀតសម្រាប់លោកសំរងស៊ីនិងលោកកឹមសុខាគឺប្រាប់អ្នកបោះឆ្នោតឲ្យបោះឆ្នោតឲ្យគណៈបកភ្លើងទៀនអតីតគណៈបកសំរងស៊ីឬគណៈបកសិទ្ធិមនុស្សឬភាគីទី3គណៈបកប្រជាធិបតេយ្យមូលដ្ឋានឬមិនមែនណាមួយនៃគណៈបកទាំងនេះបើតាមកូជើបប្រជាពលរដ្ឋមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការចំនួន 7.4 លាននាក់ស្មើនឹង 84.8% នៃចំនួនប្រជាពលរដ្ឋគ្រប់អាយុបោះឆ្នោតសរុបជិត10លាននាក់រហូតមកដល់ពេលនេះក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងការបោះឆ្នោតមួយចំនួនធំនៅកម្ពុជាមិនទាន់ប្រកាសថាពួកគេនឹងចូលរួមសង្កេតការដើម្បីឃ្លាំមើលការបោះឆ្នោតនាខែកក្កដាឆ្នាំ2018នេះនៅឡើយនោះទេលោកកនសវាងមន្ត្រីសម្រាប់សម្រួលនៃអង្គការឃ្លាំមើលការបោះឆ្នោតមួយហៅកាត់ថា Confrel សូមមិនធ្វើអត្ថាធិប្បាយពាក់ព័ន្ធនឹងការអំពាវនាវរបស់លោកសំរងស៊ីដោយលោកគ្រាន់តែបញ្ជាក់ថារាល់ការអំពាវនាវណាមួយត្រូវធ្វើឡើងទៅតាមច្បាប់និងគោលការណ៍លទ្ធិប្រជាធិបតេយ្យលោកកនសវាងបន្ថែមថា Confrel ជាអង្គការឃ្លាំមើលការបោះឆ្នោតមួយដែលឈរលើគោលការណ៍ឯករាជ្យមិនលំអៀងទៅគណៈបកនយោបាយណាមួយនឹងថា Confrel នឹងប្រកាសពីការសម្រេចចិត្តថាតើចូលរួមសង្កេតការណ៍ការបោះឆ្នោតឬអត់នៅពាក់កណ្ដាលខែឧសភានេះដោយត្រូវរង់ចាំមើលស្ថានភាពនយោបាយនិងធនធានរបស់អង្គការនេះជាមុនយើងខ្ញុំនៅតែយល់ឃើញថាអ្នកនយោបាយទាំងអស់នឹងអាចមានការជជែកគ្នាដោយសន្តិវិធីជាជាដោយមានដំណោះស្រាយមួយដើម្បីឲ្យអំណាចការនៃសង្គមជាតិរបស់យើងបានគ្រប់ល្អចូលរួមដោយសេរីយើងនៅតែគ្រប់គ្រងបាទការចូលរួមដោះស្រាយបញ្ហានៅក្នុងការចូលរួមរបស់គណៈបកនយោបាយហើយចំណុចទី3នោះយើងមើលទៅលើផ្នែកទៅលើធនធានដែរបើសិនជាធនធានយើងគ្រប់គ្រាន់បូករួមជាមួយនឹងសង្គមនយោបាយឬក៏គោលការណ៍នៃការចូលរួមរបស់យើងត្រឹមត្រូវអាហ្នឹងយើងនឹងឆ្លើយតបនៅពេលខាងមុខបើតាមសេចក្តីប្រកាសព័ត៌មានមួយទៀតរបស់គូចុបោះចេញកាលពីថ្ងៃសៅរ៍បញ្ជាក់ថាគូចុបោះប្រកាសជាផ្លូវការដោយកំណត់យកថ្ងៃទី29ខែកក្កដាឆ្នាំ2018ជាថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6
ដោយមានអាសនៈចំនួន125នៅទូទាំងប្រទេសរាជការភិរិយធាននីភ្នំពេញនាងខ្ញុំកាន់វិជ្ជការVOA តនកម្មប្រឆាំងនឹងបកគលជនជាតិរុស្ស៊ីនិងក្រុមហ៊ុនរបស់រុស្ស៊ីចំនួន38ដោយនិយាយថាខ្លួនកំពុងក្រកឈរឡើងប្រឆាំងនឹងសកម្មភាពនយោបាយមូលបង្កាច់ដែលកំពុងបន្តមានឡើងដោយរដ្ឋាភិបាលរុស្ស៊ីប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យនៅក្នុងតំបន់គ្រីមានៃប្រទេសអ៊ុយក្រែនប្រទេសសេរីនិងនៅជុំវិញពិភពលោករុស្ស៊ីបានបដិសេធថាខ្លួនពុំបានធ្វើអ្វីខុសទេអ្នកស្រីស៊ីនីសេអ្នកយកព័ត៌មានខាងការទូតនៃ VOA រាយការណ៍ពីរដ្ឋធានី Washingtonអំពីចំណាត់ការដែលអាចធ្វើឲ្យមានការបែកបាក់កាន់តែខ្លាំងឡើងរវាងរដ្ឋាភិបាលក្រុង Washington និងរដ្ឋាភិបាលក្រុង Moscow លោកចឹងពូជីនជួនសេចក្តីប្រាយសម្រួលដូចតទៅនៅឯសន្និសីទកសែតក្នុងសេតាវិមានកាលពីថ្ងៃសុក្រសប្តាហ៍មុនលោកស្រីសារ៉ា Huckabee Sanders បាននិយាយថាសហរដ្ឋអាមេរិកនៅតែចង់ធ្វើការជាមួយប្រទេសរុស្ស៊ីក៏ប៉ុន្តែវាអាស្រ័យលើរដ្ឋាភិបាលក្រុង Moscowលោកស្រី Sarah Huckabee Sandner បានថ្លែងថា Again, what we would like to see is the totality of the Russian behavior change. ជាថ្មីម្ដងទៀតអ្វីដែលយើងចង់ឃើញគឺការផ្លាស់ប្ដូរអាកប្បកិរិយាទាំងស្រុងរបស់រុស្ស៊ី។យើងចង់បន្តមានការសន្តិនិកហើយនឹងធ្វើការឈ្ពោះទៅកាន់ទំនាក់ទំនងកាន់តែប្រសើរឡើង។សមាជិកសភាហើយនឹងអ្នកជំនាញការខាងគោលនយោបាយការបរទេសសហរដ្ឋអាមេរិកមួយចំនួនបានស្វាគមន៍ចំណាត់ការរបស់ក្រសួងរដ្ឋនាគារសហរដ្ឋអាមេរិកលោក William Pomerantz នៃមជ្ឈមណ្ឌល Wilson បានថ្លែងថា It has targeted some of the most prominent oligarchs in Russia people who are very close to Putin ពួកមានធនធានច្រើនហើយមានឥទ្ធិពលខាងនយោបាយល្បីល្បាញបំផុតខ្លះនៅក្នុងប្រទេសរុស្ស៊ីគឺមនុស្សដែលជិតស្និទ្ធបំផុតទៅនឹងប្រធានាធិបតីរុស្ស៊ី Vladimir Putin ហើយខ្ញុំសន្និដ្ឋានថាការដាក់ទណ្ឌកម្មនេះគឺថាចំណាត់ការនេះនឹងចាប់ផ្ដើមផ្លាស់ប្ដូរអរិយាប័ទ្ររបស់រុស្ស៊ីទាំងបកគលទាំងក្រុមហ៊ុនអ្នកវិភាគខ្លះគិតថាការដាក់ទណ្ឌកម្មប្រឆាំងនឹងសមាជិកដែលជិតស្និទ្ធនឹងប្រធានាធិបតីពូទីនរួមមានកូនប្រសារប្រុសនិងអង្គរៈរបស់លោកពូទីនយឺតពេលទៅហើយលោក Mark Simakowski នៃក្រុមប្រឹក្សាមហាសមុទ្រអាត្លង់ទិកនិយាយថាThese are actions that would have been taken in any normal administration. The question, of course, is. ការដាក់ទណ្ឌកម្មទាំងនេះគួរធ្វើឡើងកាលពីប្រមាណខែមុនមកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានស្វាស្វែងរក្សាទំនាក់ទំនងវិជ្ជមានជាមួយលោកពូទីនហើយលោកត្រាំថែមទាំងបានអបអរសាទរលោកពូទីនទៀតផងតើហេតុអ្វីបានជារដ្ឋាភិបាលអាមេរិកជ្រើសរើសធ្វើដូច្នេះហើយថាតើហេតុអ្វីបានជាជ្រើសរើសធ្វើនៅពេលនេះមន្ត្រីរុស្ស៊ីម្នាក់មានការភ្ញាក់ផ្អើលពេលឃើញឈ្មោះរបស់គាត់នៅលើបញ្ជីលោកនីកូឡៃប៉ាត្រូស៊ីវជាលេខាធិការក្រុមប្រឹក្សាសន្តិសុខសហព័ន្ធរុស្ស៊ីបានថ្លែងថាយ៉ាប់សេសាបើវល там неоднократно I have been in the USA many times ខ្ញុំបានធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកជាច្រើនលើកទោះបីជាសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មក៏ដោយមិនមែនមានន័យថាយើងនឹងមិនតាក់ទងជាមួយពួកគេទេពួកអ្នកជំនាញនិយាយថានៅពេលឥឡូវនេះសហរដ្ឋអាមេរិកបានចាត់វិធានការដ៏តឹងរឹងលើរដ្ឋាភិបាលក្រុងមូស្គូហើយកំពុងមើលថាតើប្រទេសនានានៅសហភាពអឺរ៉ុបធ្វើតាមដែរឬទេពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជឹងពូជីន VOA អរលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីសេរីភាពអង្គការសង្គមស៊ីវិលក្នុងបរិយាកាសនយោបាយបច្ចុប្បន្នដោយយើងមានលោកថេងសាវឿនប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជានិងលោកយីមលៀងហ៊ីមន្ត្រីគម្រោងការអប់រំសិទ្ធិពលរដ្ឋនិងនយោបាយនៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនជីវាក្មិនហើយក្រោយពីកម្មវិធី Hello VOA នេះលោកប៉ិនស៊ីសវណ្ណនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកសាយម៉ូនីដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះលោកម៉ូនីសូមអញ្ជើញលោកចា៎បាទសូមអរគុណម៉ូរីវ៉ាន់ហើយសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានស្ដាប់និងទស្សនាកម្មវិធី Hello VOA របស់យើងនៅថ្ងៃនេះបាទដោយដែលលោកអ្នកនាងបានជ្រាបហើយនៅពេលដែលស្ថានភាពនយោបាយកំពុងតែតានតឹងនៅក្នុងប្រទេសកម្ពុជានឹងអង្គការសង្គមស៊ីវិលរួមទាំងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយចំនួនក្នុងប្រទេសកម្ពុជានឹងផងបានលើកឡើងថាសេរីភាពរបស់ពួកគេកំពុងតែត្រូវបានរឹតបន្តឹង
ដោយអាជ្ញាធរនៅតែតាមឃ្លាំមើលគ្រប់សកម្មភាពរបស់ពួកគេបាទហើយការនេះបានបង្កការលំបាកដល់អង្គការនិងស្ថាប័នក្រៅរដ្ឋាភិបាលទាំងនេះក្នុងការបំពេញការងាររបស់ខ្លួនដើម្បីជាប្រយោជន៍សាធារណៈនិងប្រយោជន៍ដល់សហគមន៍មូលដ្ឋាននោះបាទតើអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជានៅពេលនេះមានសេរីភាពកម្រិតណាក្នុងការអនុវត្តការងាររបស់ពួកគេក្នុងស្ថានភាពនយោបាយបច្ចុប្បន្ននេះបាទនៅរាត្រីនេះយើងនឹងពិភាក្សាគ្នាអំពីបញ្ហានេះដូច្នេះបើលោកអ្នកនាងមានសំណួរសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទឬលោកអ្នកដែលប្រើបណ្ដាញ Facebook នោះអាចសួរមកយើងខ្ញុំបានតាមវីដេអូដែលលោកអ្នកកំពុងតែទស្សនានេះស្រាប់បាទវាគ្មិនរបស់យើងនៅរាត្រីនេះមាន2រូបដូចដែលមូរីវ៉ាន់បានជម្រាបជូនគឺលោកថេងសវឿនប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជានិងលោកយឹមលៀងហ៊ីជាមន្ត្រីគម្រោងការអប់រំសិទ្ធិពលរដ្ឋនិងនយោបាយនៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនហៅកាត់ថា YRDP បាទលោកទាំងពីរកំពុងតែស្ថិតនៅក្នុងស្ទូឌីយោរបស់យើងខ្ញុំនៅក្នុងរាជធានីភ្នំពេញបាទសូមជម្រាបសួរលោកសាវឿននិងលោកលៀងហ៊ីបាទបាទសូមជម្រាបសួរលោកសាញនីក៏ដូចជាសូមជម្រាបសួរដល់ប្រិយមិត្តដែលកំពុងតែមើលនិងទស្សនានិងស្ដាប់កម្មវិធី Hello VOA ផងដែរបាទបាទហើយក៏សូមជម្រាបសួរលោកលឹងហ៊ីផងបាទបាទបាទសូមជម្រាបសួរលោកមនីនិងក៏ដូចជាប្រិយមិត្តដែលកំពុងស្ដាប់វិទ្យុ VOA ពីទីនេះដែរបាទសូមអរគុណលោកទាំងពីរបាទដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់យើងខ្ញុំនៅយប់នេះបាទខ្ញុំសូមជម្រាបជូនលោកអ្នកស្ដាប់ផងថាយើងមានបញ្ហាបច្ចេកទេសដូច្នេះភ្ញៀវទាំងពីរអ្នករបស់យើងគឺថាចូលរួមជាមួយយើងខ្ញុំតាមខ្សែទូរស័ព្ទបាទអញ្ចឹងបើសិនជាមានបញ្ហាសម្លេងរៀងរអាក់រអួលសូមអធិស្ឋានផងបាទបាទកុំឲ្យខាត់ពេលយូរលោកថេងសាវឿនបាទលោកបានបង្ហោះរូបថតមួយចំនួនតាមបណ្ដាញទំនាក់ទំនងសង្គមដែលបានបង្ហាញអំពីក្រមអាជ្ញាធរមូលដ្ឋានហ្នឹងបានទៅសួរនាំបុគ្គលិកអង្គការរបស់លោកនៅពេលដែលពួកគេចុះទៅធ្វើការងារនៅតាមសហគមន៍មូលដ្ឋានឯជាដើមហ្នឹងលោកអាចជម្រាបជូនលោកអ្នកស្ដាប់យើងបន្ថែមបានទេថាតើសកម្មភាពទាំងអស់ហ្នឹងមានលក្ខណៈយ៉ាងម៉េចហើយវាប៉ះពាល់យ៉ាងម៉េចដល់ការងាររបស់អង្គការរបស់លោកនោះបាទសូមជឿញបាទបាទសូមជម្រាបសួរសាជាថ្មីដល់ប្រិយមិត្តដែលកំពុងតាមដានកម្មវិធី Hello VOA ជាទីគោរពនិងជាទីស្រឡាញ់ជាការពិតណាស់ចាប់ផ្ដើមដើមឆ្នាំ2018ស្របពេលដែលបរិយាកាសស្ថានភាពនយោបាយក្នុងប្រទេសកម្ពុជាបាននឹងកំពុងឡើងកម្ដៅហើយគណៈដែលអង្គការសង្គមស៊ីវិលក៏ដូចជាសមាគមអង្គការសង្គមស៊ីវិលទាំងអស់ដែលកំពុងតែធ្វើការនៅក្នុងប្រទេសកម្ពុជាលើវិស័យផ្សេងៗរួមជាមួយនឹងវិស័យសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យផងនោះពិសេសគឺវិស័យទាំងពីរគឺវិស័យសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលជាអ្នកធ្វើការនៅនិយាយអំពីបញ្ហាសិទ្ធិមនុស្សសិទ្ធិដីធ្លីនេះហើយចំពោះសមាគមបន្ទាល់ចាប់ពីថ្ងៃពីខែមីនាមកដល់បច្ចុប្បន្នមកដល់ពេលនេះគឺយើងបានជួបប្រទះនូវបញ្ហាការខត់ខៀងនិងការរារាំងពីសំណាក់អញ្ញាធិមូលដ្ឋានដែលលោកមានការផ្គន់ច្រឡំទៅលើការបំពេញការងារក៏ដូចជាការបំពេញនីតិវិធីនៃផ្លូវច្បាប់ក្នុងការធ្វើការរបស់សមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាហើយសកម្មភាពដែលអញ្ញាធិនៅមូលដ្ឋានដែលគាត់បានធ្វើការរៀបរៀងចំពោះការបំពេញការងាររបស់ក្រុមការងារជាមួយនឹងសមាជិការបស់សម្ព័ន្ធសហគមន៍កសិករកម្ពុជាដែលពួកគាត់ភាគច្រើនសព្វសងតែជាប្រជាពលរដ្ឋនឹងកសិករនៅជនបទដែលរងគ្រោះដោយសារតែបញ្ហាដីធ្លីនេះគឺចាប់ផ្ដើមគឺលើកទី1ដែលត្រូវរៀបរៀងគឺនៅថ្ងៃទី7ខែមីនាឆ្នាំ2018គឺនៅក្នុងឃុំរវៀងស្រុកសំរោងខេត្តតាកែវដែលក្រុមការងារយើងបានចុះធ្វើការជជែកពិភាក្សាអំពីគោលនយោបាយរបស់រដ្ឋាភិបាលថ្មីគឺនិយាយអំពីកិច្ចគាំពារសង្គមនិងដល់កសិករនិងប្រមូលកសិករទាំងអស់នោះដើម្បីចុះបញ្ជីដើម្បីទទួលបានរបបសន្តិសុខសង្គមហើយនៅថ្ងៃទី8មីនាដែលជាថ្ងៃទិវានារីអន្តរជាតិ8មីនាដែលយើងរៀបចំនៅក្នុងសហគមន៍ជុំកវៀនស្រុកអំបុតខេត្តត្បូងឃ្មុំក៏ត្រូវបានរៀបរៀងពីសំណាក់អាជ្ញាធរហើយនៅថ្ងៃទី15ខែមីនាផងដែរក្រុមការងារយើងធ្វើកិច្ចការងារជួបប្រជុំទាក់ទងនឹងការប្រមូលនៅបញ្ហាកង្វល់ទាំងបញ្ហារស់នៅរបស់កសិករដែលជាសមាជិកនៅក្នុងសហគមន៍ឃុំអំពើស្រុកកំពង់ហែកខេត្តស្វាយរៀងក៏ត្រូវបានអាជ្ញាធររៀបរៀងមិនអនុញ្ញាតឲ្យពួកយើងធ្វើការជួបប្រជុំជាមួយសមាជិកហើយថ្ងៃចុងក្រោយគឺថ្ងៃទី17គឺនៅក្នុងសហគមន៍ដីធ្លីអង្គតបាយខេត្តស្វាយរៀងក៏ត្រូវបានរៀបរៀងនឹងទូគាត់ខៀងពីសំណាក់អាជ្ញាធរដែលជាប៉ូលីសប៉ោះ
ៅក្នុងមូលដ្ឋាននៅក្នុងអាសហគមន៍នីមួយៗដោយសួររកច្បាប់អនុញ្ញាតនិងសួររកលិខិតពីសំណាក់ថ្នាក់ខេត្តថ្នាក់ស្រុកដែលអនុញ្ញាតឲ្យសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាធ្វើការជួបប្រជុំជាមួយនឹងកសិករដែលជាសមាជិកសមាជិកនៅតាមមូលដ្ឋានហើយមូលហេតុទីដែលយើងឃើញនៅមូលកន្លែងដែលយើងជួបប្រឈមទៅនឹងបញ្ហាការរៀបរៀងក៏ដូចជាការខត់ខៀងពីសំណាក់អាជ្ញាធរមណ្ឌលធ្វើដំណើរការអនុវត្តគម្រោងក៏ដូចជាការជួបប្រជុំដោយសន្តិវិធីដោយរលូននេះគឺទីមួយគាត់សួរគាត់និយាយអំពីការសុំឲ្យតែចាត់ប្រកាន់មកលើសមាគមថាមិនបានធ្វើការជូនដំណឹងឬក៏សុំច្បាប់អនុញ្ញាតពីសំណាក់អាជ្ញាធរហើយទីទីគឺអាចោតយើងថាយើងធ្វើការជួបប្រជុំដោយខុសច្បាប់និងញុះញង់ព្យាបាលអាជ្ញាការនៅការតវ៉ារឿងបញ្ហាដីធ្លីជាក្នុងនេះដែរខ្ញុំសូមបញ្ជាក់ផងដែរថាសម្ព័ន្ធសហគមន៍កសិករកម្ពុជាគឺជាសមាគមដែលធ្វើការជាមួយនឹងកសិករប្រជាពលរដ្ឋដែលជាសមាជិកសមាជិកាដែលគាត់បានដាក់ពាក្យសុំចូលជាសមាជិកអញ្ចឹងយើងធ្វើការជាមួយនឹងសមាជិកសមាជិកាដែលមានបញ្ហាទាំងអស់ហ្នឹងដើម្បីដោះស្រាយបញ្ហាដោយសន្តិវិធីយើងមិនមានជាក្រុមខ្ញុំយងរចនាប្រកាសនៅផងទេបាទលោកសាវឿនមុនខ្ញុំបកគលនីតិបន្ទាប់ទៅលោកលឹងហ៊ីនិងលោកអ្នកស្ដាប់ដែលកំពុងរងចាំសួរបាទសកម្មភាពខាត់ខាំងឬក៏រៀបរៀងពីសំណាក់អាជ្ញាធរតាមដែលលោកលើកឡើងហ្នឹងទើបនឹងកើតឡើងនៅក្នុងរយៈពេលថ្មីថ្មីហ្នឹងទេឬក៏យ៉ាងម៉េចលោកអាចបញ្ជាក់ជូនបានទេបាទសម្រាប់ឆ្នាំ2018នេះគឺនៅក្នុងខែមីនានេះគឺកើតឡើងប៉ុន្តែយើងក៏បានជួបបញ្ហាប្រឈមទាំងអស់នេះផងដែរតាំងពីឆ្នាំ2017មកម្លេះចាំងពីខែ6ឆ្នាំ2017មកម្លេះប៉ុន្តែអ្វីដែលទាំងអស់ហ្នឹងគឺមុននឹងសេចក្តីជូនដំណឹងអំពីរបស់ក្រសួងមហាផ្ទៃដែលចុះថ្ងៃទី2ខែតុលាឆ្នាំ2017របស់ក្រសួងអភិបាលដែលធ្វើសេចក្តីណែនាំជូនទៅដល់អភិបាលគណៈអភិបាលខេត្តរាជធានីអំពីដំណើរការអាសកម្មភាពការងាររបស់អង្គការសមាគមនិងអង្គការមិនរដ្ឋាភិបាលដែរហើយបន្ទាប់ពីលិខិតនិងសេចក្តីប្រកាសព័ត៌មាននិងជូនដំណឹងផ្លូវការអំពីដំណើរការអាសកម្មភាពការងារហ្នឹងសមាគមបានរៀបចំលិខិតនិងបែបបទតាមតាមអនិតិវិធីនឹងទៅតាមអនុលោមទៅតាមច្បាប់ស្តីពីសមាគមនិងអង្គការមិនរដ្ឋាភិបាលបានធ្វើការដាក់សេចក្តីជូនដំណឹងអំពីសកម្មភាពការងារទៅដល់អាជ្ញាធរខេត្តស្របទៅនឹងលិខិតចុះសេចក្តីប្រកាសចុះថ្ងៃទី2ខែតុលាឆ្នាំ2017នេះផងដែរអញ្ចឹងបានន័យថាសកម្មភាពនៃការរៀបរៀងហ្នឹងក៏យើងគ្រប់ជួបប្រឈមបញ្ហាទាំងអស់ហ្នឹងតាំងពីខែ6ឆ្នាំ2017មកម្ល៉េះបាទបាទសូមអរគុណលោកសាវឿនបានបានសង្ខេបត្រួសត្រាសបាទមុននឹងបកគោលនីតិនេះជូនលោកអ្នកស្ដាប់ខ្ញុំចង់ជូននីតិនេះបន្តនេះទៅលោកលៀងហ៊ីបាទលោកលៀងហ៊ីមានសកម្មភាពមមាញឹកក្នុងរយៈពេលថ្មីថ្មីនេះបាទជាពិសេសក្នុងការដឹកនាំក្រុមនិស្សិតយុវជនចុះទៅតាមសហគមន៍ផ្សេងផ្សេងទាំងសហគមន៍ព្រៃឈើនិងសហគមន៍ដែលមានទំនាស់ដីធ្លីមួយចំនួនហ្នឹងដើម្បីទៅធ្វើការសិក្សាអំពីស្ថានភាពនៅទីនោះតើតែម្ដងរាល់ពេលដែលលោកចុះទៅនឹងមានការខាមឃាត់រារាំងអីដោយដែលកើតឡើងចំពោះអង្គការរបស់លោកសាវឿនដែលបានលើកឡើងមិញទេលោកលឹងហ៊ីបាទបាទអរគុណលោកមនីចំពោះអង្គការខ្ញុំវិញនិយាយពីបញ្ហាប្រឈមពីកងកម្លាំងពីខាងអាជ្ញាធរមានសមត្ថកិច្ចដូចជាមិនទៅជាមានបញ្ហាប៉ះពាល់ច្រើនទេពីព្រោះទីទូទៅយើងធ្វើការសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានជាក់ស្ដែងដូចជានៅពេលដែលយើងទៅប្រៃប្រតិការគឺយើងសុំលិខិតអនុញ្ញាតពីលោកមេឃុំរួចហើយយើងនាំដឹកនាំយុវជនទៅតែម្ដងហើយនៅពេលដែលយើងចុះទៅគឺយើងបានចុះទៅជួបជាមួយនឹងខាងមន្ត្រីបរិស្ថានក៏ដូចជាខាងមេប្រៃនៅខាងក្របខ័ណ្ឌបាយមានចេញដែរនេះចំពោះដំណើរទស្សនកិច្ចកានប្រៃប្រតិការប៉ុន្តែចំពោះបញ្ហាផ្សេងផ្សេងទៀតដូចជាការពី3សប្តាហ៍មុនគឺខ្ញុំបានដឹកនាំក្រុមយុវជនទៅកាន់ស្រុកស្អាងជាកន្លែងដែលកំពុងតែមានបញ្ហាដីបូមខ្សាច់នៅប្រជាជននៅខាងឃុំតកាតកាខ្ពស់នៅខាងស្រុកស្អាងនឹងយើងទៅវាដូចជាមិនមែនជាបញ្ហាប្រឈមអីជាធំដុំទេពីព្រោះគាត់ទៅនៅក្នុងនាមថាគាត់ទៅការពារយើងមានតាំងពីប៉ូលីសប៉ោះមានតាំងពីអធិការស្រុកមានតាំងពីកងសន្តិសុខខេត្តមានតាំងពីមន្ត្រីបរិស្ថានមានតាំងពីក្រសួងរាយផងដែរតែបាន
មកដល់នោះតាមពិតទៅគាត់ទៅក្នុងនាមថាដូចជាការពារនិងខ្វាយខ្វល់ពីសុខភាពយើងប៉ុន្តែជាធម្មតាវាធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់យុវជនដែរនៅពេលដែលគាត់ចុះទៅគ្រាន់តែគាត់ចង់ដឹងអំពីបញ្ហាការបោកខ្សាច់ហ្នឹងប៉ុន្តែបើជាខាងអធិការស្រុកបណ្ដឹងគាត់ចាញ់ទៅណាបានថាចង់ឲ្យបញ្ឈប់សកម្មភាពដែលជាសកម្មភាពសំខាន់នោះគឺចង់បានការចាត់ចែងពីពជាសហគមន៍ដែលគាត់មានផលប៉ះពាល់ពីការបងខ្សាច់ហ្នឹងហើយអញ្ចឹងគាត់មិនបានចែកលែកមានបញ្ហាផ្សេងផ្សេងទៀតដែរដូចជានៅពេលដែលយើងមកដល់ថាបានវិញហើយយើងដឹកនាំយុវជនគ្រាន់តែបញ្ញាមអីចឹងទៅយើងដើរជាក្រុមចឹងទៅយើងមានអាវពណ៌ដូចគ្នាចឹងទៅស្រាប់តែមានប៉ូលីសហ្នឹងគាត់មកអង្គុយជួរអ្នកលក់ដែរអញ្ចឹងវាធ្វើឲ្យយុវជនមានចំណងថាមិនក៏ចាំបាច់ប៉ូលីសមើលទៅដូចជាចាប់អារម្មណ៍គាត់ខ្លាំងចឹងទៅបាទនឹងអរគុណបងលីងសូមអរគុណលោកលីងហ៊ីបាទឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់កំពុងរង់ចាំសួរបាទគឺលោករដ្ឋានៅក្នុងរាជធានីភ្នំពេញបាទសូមជម្រាបសួរលោករដ្ឋាបាទបាទជាសួរលោកសៃមនីបាទជ្រាបសួរវាក្មិតទាំងពីរបងបាទហើយខ្ញុំសូមសំលួរថាលោកថាពីមុនមកដល់ពេលនេះតើលោកអាចជួបប្រទេសនៅហេតុការអញ្ចឹងដែរឬទៅតែមាននៅពេលនេះពីមុនដែរមានក្រោយមានពេលនេះណាបាទខ្ញុំជល់ថាសិតក៏ដូចជាដែរពាក្យថាប្រជាធិបតេយ្យខ្មែរយើងសប្ងៃអីណាហ្នឹងហើយវាមាននៅតែលើមាត់ឬលើក្តាស់ទេហ្នឹងហើយបើខ្ញុំរៀបរាប់បាល់វិញគឺគួរតែធ្វើតែល្អទៅហ្នឹងហើយដូចជាថ្មីថ្មីនេះដូចជាមានការផ្ដល់សេវាពីទីដល់កម្មករឬដល់និយាយទៅគឺទីស្ិនតែទូទៅដែរប៉ុន្តែជាទម្លាប់ជាប្រពៃណីគណៈបកកណ្ណាយគឺគាត់មិនលះបង់នៅទៅធ្វើអាក្រក់ស៊ីស៊ីធ្វើពើល្អមែនតែគាត់ក៏មិនចោលអាទៅធ្វើអាក្រក់អញ្ចឹងណាអញ្ចឹងទៅគឺឈ្នះមិនក៏ដល់គឺគួរអំឡងគាត់ធ្វើឲ្យឈ្នះទាំងអស់មិនក៏អត់មានតម្លៃអីដូចជាប្រតិធិជាដើមបាទសូមជួបរួមបានអរគុណបាទបាទសូមអរគុណលោករដ្ឋាភិបាលរាជធានីភ្នំពេញបាទអឺដោយសារលោកសាវឿនបានឆ្លើយទៅនឹងសំណួរនឹងហើយខ្ញុំចង់បកគលសំណួរនេះទៅលោកលីងហ៊ីបាទតើពីមុនមកនឹងធ្លាប់មានអញ្ចឹងទេសកម្មភាពដែលអាជ្ញាធរចោះទៅអ្វីដែលលោកហៅថាការពីណាឬសួរនាំអីហ្នឹងហើយពេលខ្លះហាក់ដូចជាបង្កការភ័យខ្លាចដល់យុវជនហ្នឹងធ្លាប់មានទេពីមុនមកមុនពេលថ្មីថ្មីហ្នឹងបាទបាទអរគុណចំពោះសំណួរដែលល្អយើងនិយាយអំពីពេលនេះបើសិនជាពាក្យថាពេលនេះហ្នឹងមិនដឹងជាពេលណាប៉ុន្តែចំពោះបញ្ហាតានតឹងដែលយើងប្រឈមជាមួយនឹងអញ្ញាធម៌មូលដ្ឋានជាទូទៅយើងតែងតែជួបប្រទះហើយនៅពេលដែលយើងដឹកនាំយុវជនទៅកន្លែងរ៉ែនេះយើងមានឃើញទៅហ៊ានដែលគេកាន់កំភ្លើងគេស្ពាយកំភ្លើងកំញើអីហ្នឹងទៅអាហ្នឹងវាជាបញ្ហាប្រឈមជាទូទៅយើងតែងតែមានមកកន្លែងទៀតខ្ញុំធ្លាប់បានដឹកនាំធ្លាប់ទៅខាងខេត្តបាត់ដំបងនៅខាងស្រុកសំឡូតចំពោះបញ្ហាដីធ្លីនៅពេលដែលយើងទៅក៏មានខាងអធិការស្រុកគេចុះមកសួរនាំអីចឹងដែរអញ្ចឹងជាទូទៅនៅពេលដែលយើងនិយាយអំពីសិទ្ធិយើងនិយាយអំពីសិទ្ធិមនុស្សយើងនិយាយអំពីបញ្ហាផ្សេងផ្សេងឬជាបញ្ហារ៉ែមាសដូចជាបញ្ហារំលោភដីធ្លីហ្នឹងយើងតែតែមានបញ្ហាតាមតាំងតែអញ្ចឹងតាំងពីដើមមកដែរបាទសូមអរគុណលោកលឿងហ៊ីបាទសូមអរគុណបាទលោកអ្នកនាងពេលនេះលោកអ្នកកំពុងតែតាមដានស្ដាប់កម្មវិធី Hello VA នៃការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកបាទបាទពេលនេះយើងកំពុងជជែកពិភាក្សាគ្នាអំពីសេរីភាពអង្គការសង្គមស៊ីវិលក្នុងបរិយាកាសនយោបាយបច្ចុប្បន្នក្នុងប្រទេសកម្ពុជាបាទវាគ្មិនរបស់យើងគឺលោកថេងសាវឿនជាប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជានិងលោកយឹមលៀងហ៊ីជាមន្ត្រីគម្រោងការអប់រំសិទ្ធិនយោបាយនិងពលរដ្ឋនៃអង្គការកម្មវិធីអភិវឌ្ឍន៍ធនធានយុវជនបាទបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមសូមកុំភ្លេចទូរស័ព្ទមកយើងខ្ញុំតាមលេខ012 5151 94បានឬលោកអ្នកដែលប្រើបណ្ដាញសង្គម Facebook នោះអាចសរសេរសំណួររបស់លោកអ្នកនាងមកយើងខ្ញុំបានតាមវីដេអូដែលលោកអ្នកកំពុងទស្សនានេះស្រាប់បាទងាកទៅលោកសាវឿនវិញបាទលោកសាវឿនដែលលោកធ្លាប់សកម្មមែនតើនៅក្នុងកិច្ចការងារសហជីពបាទរហូតដល់ពេលមួយលោកត្រូវបានអាជ្ញាធរប្រើហិង្សាទៅលើផងនោះបាទ
នៅក្នុងសកម្មភាពរបស់អង្គការរបស់លោកនឹងអាចពាក់ព័ន្ធទៅនឹងសកម្មភាពដែលលោកបានប្រឡូកនៅក្នុងសង្គមកន្លងមកទេដែលធ្វើឲ្យអាជ្ញាធរបារម្ភថាលោកអាចនឹងបង្កបញ្ហាផ្សេងៗនៅក្នុងសង្គមនោះទេបានជាការងាររបស់លោកនឹងត្រូវបានអាជ្ញាធរឃ្លាំមើលហើយនឹងតាមដានលោកដែលលោកប្រាពាក្យថារារាំងឬក៏ហាមឃាត់កន្លងមកនឹងលោកសេវឿនបាទបាទលោកសៃមីនីតាមពិតពីមុនឡើយខ្ញុំអតីតកាលគឺជាអ្នកធ្វើការនៅក្នុងវិស័យសហជីពដែលធ្វើការជាមួយនឹងកម្មកររោងចក្រក៏ប៉ុន្តែក្នុងពេលបច្ចុប្បន្នខ្ញុំត្រូវបានសមាជិកសមាជិកាដែលជាកសិករពិសេសគឺប្រជាពលរដ្ឋដែលរងគ្រោះដោយសារបញ្ហាដីធ្លីនៅតំបន់ជនបទនៃខេត្តកាងាជាសមាជិកបានបោះឆ្នោតឲ្យធ្វើជាប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាដែលភាគច្រើនដែលយើងធ្វើការភាគច្រើនជាមួយនឹងកសិករហើយយើងមិនបានធ្វើការផ្ដោតទៅលើជាមួយនឹងកម្មករទេហើយជាការពិតក្នុងវិស័យសិទ្ធិមនុស្សក្នុងនាមជាអ្នកការពារសិទ្ធិមនុស្សម្នាក់យើងតែងតែឈឺឆ្អាលយើងតែងតែធ្វើការទៅជែកធ្វើការបញ្ចេញមតិយោបល់ក៏ដូចជាលើកឡើងអំពីបញ្ហាប្រឈមនានារបស់ប្រជាពលរដ្ឋរបស់កម្មករនិងរបស់កសិករដែលជាក្រុមគោលដៅដែលយើងគិតថាសិទ្ធិសេរីភាពរបស់ពលរដ្ឋដែលជាសិទ្ធិមូលដ្ឋានដែលធានាដោយរដ្ឋធម្មនុញ្ញនិងច្បាប់ជាតិនិងអន្តរជាតិហ្នឹងត្រូវបានគេរំលោភបំពានឬមិនត្រូវបានផ្ដល់និងលើកកម្ពស់ដោយពេញលេញពីសំណាក់អ្នកពាក់ព័ន្ធផ្សេងផ្សេងទៀតហើយការចោទប្រកាន់ឬក៏ការចោទប្រកាន់ណាមួយមកលើរូបខ្ញុំបាននោះខ្ញុំគិតថាជាការយល់ច្រឡំមួយហើយហើយយើងគិតថានេះគឺតែជាការមើលមកក្នុងនៃកម្រៀងកំហែងទេក៏ប៉ុន្តែអ្វីដែលយើងបំពេញការងារគឺយើងបំពេញទៅតាមច្បាប់ដែលមានចែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាពិសេសគឺរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាមាត្រា35និយាយអំពីប្រជាពលរដ្ឋមានសិទ្ធិចូលរួមក្នុងយន្តការក្នុងអាជីវភាពនយោបាយសេដ្ឋកិច្ចសង្គមវប្បធម៌ហើយកម្មករក៏ដូចជាប្រជាពលរដ្ឋទាំងអស់ដែលជាអាចលើកឡើងអំពីបញ្ហាផ្សេងផ្សេងឬក៏តម្រូវការផ្សេងផ្សេងហ្នឹងទៅដាក់ជូនដល់អាជ្ញាធររដ្ឋដែលជាអង្គការរដ្ឋដើម្បីធ្វើការដោះស្រាយផងដែរអញ្ចឹងដើម្បីដែលសម្ព័ន្ធសហគមន៍កសិកកម្ពុជាធ្វើក៏ដូចជាគ្រូខ្ញុំបានធ្វើតរនេះគឺយើងធ្វើអត់មានអ្វីលក្ខបាំងឬមានចេតនាអីទេគឺអ្វីដែលយើងចង់បានគឺយើងធ្វើមិនដើម្បីជំរុញឲ្យមានដំណើរការនៃការដោះស្រាយបញ្ហាប្រឈមផ្សេងផ្សេងរបស់សមាជិកក៏ដូចជាប្រជាពលរដ្ឋដែលកំពុងតែប្រឈមនៅតាមសហគមន៍មូលដ្ឋានពិសេសគឺបញ្ហាទីផ្សារបញ្ហាជីវភាពរស់នៅនិងសិទ្ធិមូលដ្ឋាននិងត្រូវការចាំបាច់របស់ក្រុមរបស់សមាជិករបស់យើងនៅតាមសហគមន៍មូលដ្ឋានបាទបាទសូមអរគុណលោកសវឿនបាទដែលបានបញ្ជូលយ៉ាងក្បោះក្បាយអំពីបញ្ហានេះបាទខ្ញុំសូមជម្រាបជូនលោកអ្នកនាងផងដែរថា VOA បានព្យាយាមតាក់ទងលោកឃ្យូសុភ័ក្រជាអ្នកនាំពាក្យក្រសួងមហាផ្ទៃប៉ុន្តែមិនទាន់អាចតាក់ទងលោកបានទេនៅល្ងាចថ្ងៃច័ន្ទនេះដើម្បីឆ្លើយបំភ្លឺជុំវិញការលើកឡើងពីការរារាំងឬការហាមឃាត់បាទសកម្មភាពអង្គការសង្គមស៊ីវិលនៅតាមមូលដ្ឋាននេះបាទតែទោះយ៉ាងណាយើងបានព្យាយាមតាក់ទងបាទលោកសុកអេសានជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចបច្ចុប្បន្នបាទលោកសុកអេសានបានមានប្រសាសន៍ថាការរារាំងពីសំណាក់អាជ្ញាធរនេះគឺថាធ្វើឡើងចំពោះតែអង្គការមួយចំនួនដែលគេមើលឃើញថាធ្វើសកម្មភាពដែលលោកសុកអេសានចាត់ទុកថាជាសកម្មភាពវិធានសាសនាហើយមានចរិតនយោបាយក្នុងការបំផ្លាញសកសន្តិភាពនៅក្នុងប្រទេសកម្ពុជាតែប៉ុណ្ណោះមិនបានធ្វើទូទៅទៅលើអង្គការរាប់ពាន់នៅក្នុងប្រទេសកម្ពុជានោះទេបាទដូច្នេះសូមលោកអ្នកនាងស្ដាប់ប្រសាសន៍របស់លោកសុកអេសានដូចតទៅបាទគាត់ដែលលើកឡើងនេះខ្ញុំយល់ថាគាត់នឹងវាមានចិត្តស្មោះត្រង់មិនល្អដែលមិនគោរពតាមលក្ខន្តិកៈហើយកន្លងទៅគឺមិនមានអង្គការច្រើនទេអង្គការនោះបើប្រៀបធៀបទៅនោះមាន30-40អង្គការដែលជាអង្គការមានចរិតខាងនយោបាយអញ្ចឹងទេគាត់អនុវត្តភារកិច្ចរបស់គាត់នេះគឺថាក្នុងលក្ខណៈពិចារណាបាទដែលធ្វើឲ្យសមត្ថកិច្ចគ្រប់ជាន់ថ្នាក់គេតាមដានគាត់ទីតួរបស់គាត់មិនខូចទេគេមិនតាមដានទេអង្គការ5000ដល់ទៅទៀតគេមានតែតាមដានមានតែលឺមាត់បងប្អូនណាស្រីណាហើយដល់គាត់នឹងគឺគាត់មានគំនិតខូចអញ្ចឹងទេអាផ្អែកទៅលើគំនិតខូចនេះដែលធ្វើឲ្យសមាជិកគេមានការចាប់អារម្មណ៍បាទអមាញ់មិញនេះគឺជាប្រសាសន៍របស់លោកសុកអេសានជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបាទលោកសវឿនបាទបើតាមប្រសាសន៍របស់លោកសុកអេសាននោះថាមានអង្គការនឹងមានលក្ខណៈតិចរិកខូចបាទអង្គការរបស់លោកខូចមែនបានជាគេតាមដានឬក៏យ៉ាងម៉េចអាចលោកអាចឆ្លើយតបយ៉ាងម៉េចបានបាទសម្រាប់ខ្ញុំគិតថាការលើកឡើងរបស់
ហើយរំសុខសាន្តក៏ជាការយកឃើញរបស់អាយអាដាមប៉ុន្តែអ្វីដែលយើងបំពេញការងារនៅក្នុងក្របខ័ណ្ឌសមាគមដែលយើងធ្វើការបច្ចុប្បន្ននេះគឺយើងឈរទៅលើគោលការណ៍ក៏ដូចជាឈរទៅលើលក្ខន្តិកៈដែលយើងបានតម្កល់នៅក្រសួងមហាផ្ទៃហើយយើងអនុវត្តតាមបេសកកម្មគុណតម្លៃទស្សនវិស័យដែលយើងបានសរសេរនិងដាក់លក្ខន្តិកៈរបស់យើងនឹងបង្កល់នៅក្នុងក្រសួងមហាផ្ទៃហើយមួយវិញទៀតអ្វីដែលសមាគមក៏ដូចជាអង្គការសមាគមដែលខ្ញុំធ្វើការសប្តាហ៍ថ្ងៃនេះយើងមិនមានអ្វីលាក់បាំងមិនមានប្រព័ន្ធទុច្ចរិតឬក៏មិនមានអ្វីដែលជាអាក្រក់នោះទេហើយការបំពេញការងារយើងឈរទៅលើភាពឯករាជ្យហើយមិនមាននិន្នាការទៅលើគណៈបុរាណយុវ័យណាមួយមិនមាននិន្នាការទៅលើជនបរទេសឬក៏បំរើឲ្យអង្គភាពជនបរទេសណាមួយអ្វីដែលសម្ព័ន្ធសហគមន៍កសិករកម្ពុជាធ្វើការបច្ចុប្បន្នគឺបំរើឲ្យតែមួយគាត់គឺសមាជិកសមាជិកាដែលជាកសិករក៏ជាប្រជាពលរដ្ឋដែលពួកយើងដែលកំពុងតែរងគ្រោះបញ្ហាដីធ្លីបញ្ហាទីផ្សារនិងបញ្ហាជីវភាពរស់នៅអញ្ចឹងអ្វីៗទាំងអស់គឺយើងអនុលោមទៅតាមច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលហើយការបំពេញបេសកកម្មសកម្មភាពការងារក៏យើងបានធ្វើរបាយការណ៍ទាំងរបាយការណ៍ហិរញ្ញវត្ថុនិងរបាយការណ៍សកម្មភាពដាក់ជូនទៅក្រសួងមហាផ្ទៃដោយបានទៅតាមត្រឹមត្រូវទៅតាមច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលចេញកាលពីថ្ងៃទី12សីហាឆ្នាំ2015នេះផងដែរនេះខ្ញុំបាទសូមបញ្ជាក់អំពីការបំពេញការងាររបស់អង្គការរបស់សម្ព័ន្ធសហគមន៍កសិករកម្ពុជាយើងដែលជាសមាគមមួយដែលឯករាជ្យបាទហើយយើងធ្វើការដែលឈរលើលក្ខណៈដែលបានតម្កល់នៅក្រសួងមហាផ្ទៃផងដែរបាទបាទសូមអរគុណលោកសាវឿនបាទងាកទៅលោកលឹងហ៊ីវិញពីខាងអង្គការ YODP បាទលោកមានប្រតិកម្មយ៉ាងម៉េចទេចំពោះការលើកឡើងរបស់លោកសុខសានបាញ់មិញហ្នឹងបាទបាទបាទសូមអរគុណលោកនេះបាទខ្ញុំស្ដាប់មើលទៅគាត់និយាយថាតើអង្គការហ្នឹងបានធ្វើការពីធាំងឬណាបាទនេះចង់បំផ្លិចបំផ្លាញអង្គការហ្នឹងមានចិត្តមិនស្មោះត្រង់មិនល្អអង្គការហ្នឹងមានចរិតនយោបាយបានគាត់តាមដានតើខ្ញុំមិនដឹងជាច្បាស់ដែរទេថាស្ថាប័នរបស់ខ្ញុំអង្គការរបស់ខ្ញុំត្រូវបានគេតាមដានដែរឬក៏អត់ទេពីព្រោះខ្ញុំមិនទាន់ដឹងដែរណាប៉ុន្តែអង្គការ YODP យើងបានបង្កើតឡើងតាំងពីឆ្នាំ1992ហើយបានចុះនៅក្នុងបញ្ជីក្នុងក្រសួងមហាផ្ទៃដែរហ្នឹងហើយមួយទៀតបើសិនទីនិយាយអំពីអង្គការដែលមានចរិតនយោបាយមិនដឹងជានយោបាយហ្នឹងមានន័យថាម្ដេចពីព្រោះយើងដឹងថានយោបាយមានន័យប្រឡំទលាយពីព្រោះគំបីថាមនុស្សស្រីដែលគាត់ដាំបាយញ៉ាំហ្នឹងក៏គាត់ត្រូវមាននយោបាយដែរតែគាត់ត្រូវធ្វើអីឲ្យសម្រេចមួយចឹងណាបាទសូមអរគុណសូមអរគុណលោកលឹងហ៊ីបាទឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់ទៀតកំពុងរង់ចាំសួរបាទឲ្យដោយសារយើងចិត្តអស់ម៉ោងខ្ញុំចង់បកគលនីតិនេះជូនទៅលោកសុខាបាទមកពីខេត្តព្រៃវែងបាទសូមជម្រាបសួរលោកសុខាបាទលោកចូលរួមកម្មវិធី Hello VOA បាទបាទបាទជម្រាបសួរបាទជម្រាបសួរបាទសូមអញ្ជើញសួរត្រង់ទៅវាគ្មិនរបស់យើងតែម្ដងបាទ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 ជាតំសូមគោរពបងបាទបាទជម្រាបសួរលោកវាគ្មិនទាំងពីរបងបាទបាទសូមជម្រាបសួរជម្រាបសួរបាទបាទសូមជម្រាបពីបញ្ហាខ្ញុំពីកបលរបស់ខ្ញុំខ្ញុំសូមចេញមកផ្សេងបាទសូមអញ្ជើញលោកសុខាបាទសូមបាទសូមមានប្រសាសន៍ឲ្យលឿនបន្តិចបាទហើយឲ្យលឿនបន្តិចទេបាទដោយសារយើងចិត្តអស់ម៉ោងហើយសូមអញ្ជើញបាទបាទនឹងនិយាយលឿននេះនឹងនិយាយមែនតើបាទសូមអញ្ជើញបាទបាទសូមសំណួរតែម្ដងបាទលោកសុខាបាទដោយសារយើងចិត្តអស់ម៉ោងហើយបាទសូមសំណួរបើសិនជាមានបាទឥឡូវខ្ញុំបាទខ្ញុំសូមសំណួរបាទខ្ញុំសូមសួរបាទបាទទីមួយខ្ញុំសូមសួរលោកទាំងពីរថាបើសិនជាបញ្ហានឹងវានៅតើតែតាមដានរហូតក៏ថាវិបាលជាតាមដានតើលោកមិនជប់ខ្លួនឯងឬក៏ចាំគេយកច្បាប់មកអនុវត្តទៀតគឺខុសគេរលេះកន្លែងណាមួយដើម្បីចាប់កំហុសយើងអានឹងខ្ញុំសន្យាមានប៉ុណ្ណឹងតែខ្ញុំសូមបញ្ជាក់យោបល់ថាគណៈបកកម្មអំណាចគាត់សម្រាប់តែការពារជាតិរហូតហ្នឹងក៏មិនយកការពិតគាត់មិនណែនិយាយទេគាត់និយាយថាការពារតែរហូតហ្នឹងថាខុសគាត់ការពារអត់ត្រូវគាត់ការពារដែរតាមខ្ញុំខ្ញុំគ្មានសង្ឃឹមគ្មានជំនឿជឿជាក់លើច្បាប់នោះទេច្បាប់បច្ចុប្បន្ននោះគឺ12បាត់ទៅហើយព្រោះការពិតមិនដែលនិយាយទេថាការពីរហូតបាទតែប៉ុណ្ណឹងលោកសុខាបាទសូមអរគុណច្រើនបាទចំពោះការបញ្ចេញទស្សនៈផ្ទាល់ខ្លួននិងសំណួរបាទសំណួរខ្លីហើយខ្លឹមបាទតើអង្គការរបស់លោកហ្នឹងបើសិនគេមានតាមដានអញ្ចឹងគួរតែប្រឈប់សកម្មភាពហ្នឹងឬក៏ចាំឲ្យគេបិទបាទសូមអញ្ជើញលោកសាវឿនមុនបាទសូមមួយនាទីបាទបាទអរគុណលោកសុខាតាមពិតសមាគមយើងនៅតែបន្តធ្វើការទៅបែបជាមានការតាមដានហើយ
យើងស្វាគមន៍ផងដែរចំពោះអាជ្ញាធរក៏ដូចជាអាជ្ញាធរពាក់ព័ន្ធតាមមូលដ្ឋានអាចចូលរួមយ៉ាងសកម្មជាមួយនឹងសកម្មភាពការងារនៃការអនុវត្តគម្រោងរបស់សម្ព័ន្ធសហគមន៍កសិកម្មកម្ពុជាដើម្បីធ្វើការវិនិច្ឆ័យធ្វើការវិនិច្ឆ័យអំពីការបំពេញការងាររបស់សមាគមផងដែរហើយយើងចង់បានការចូលរួមជាជែកវែងញែកនឹងធ្វើការដោះស្រាយបញ្ហាដែលតម្រូវការចាំបាច់របស់សមាជិកសមាជិកាពិសេសកសិករដូចជាបញ្ហាដីធ្លីបញ្ហាអីហ្នឹងដោយស្មោះត្រង់ជាមួយគ្នាដោយសន្តិវិធីជាមួយគ្នាយើងមិនមែនមានដំណើរការឬក៏ប្រឆាំងឬញុះញង់អញ្ញាធិមូលដ្ឋាននោះទេយើងផ្ទុយទៅវិញយើងចង់ឲ្យមានដំណើរការកិច្ចសហប្រតិបត្តិការល្អរវាងអញ្ញាធិក៏ដូចជាប្រជាពលរដ្ឋយើងខ្ញុំលោកឧទាហរណ៍ជាក់ស្ដែងយើងធ្លាប់ធ្វើការជាមួយនៅតំបន់ផ្សេងៗនៅក្បែរជាងបញ្ហាដីទីខេត្តផ្សេងៗនេះដូចជាខេត្តសៀមរាបអីប៉ុន្តែខេត្តទាំងសាលាខេត្តទាំងអាជ្ញាធរមូលដ្ឋានគាត់មានការស្វាគមន៍ហើយយើងដោយសារតែយើងឈរលើគោលការណ៍ឯករាជ្យយើងឈរលើតម្រូវការនិងផ្លូវច្បាប់ក៏ដូចជាឈរលើបេសកកម្មនិងការងាររបស់យើងច្បាស់លាស់ហើយនឹងភាពឯករាជ្យនិងការបំពេញការងារយើងដោយភាពត្រឹមត្រូវជាមួយនឹងប្រជាពលរដ្ឋដែលជាអ្នករងគ្រោះដោយសារបញ្ហាពិតប្រាកដដោយការរំលោភយកពីសំណាក់ការគុំគិតគ្នាក៏ដូចជាឈ្មោះដែលអូនរំដីទីរបស់កសិករតាមតំបន់ដែលយើងធ្វើការងារផងដែរបាទបាទសូមអរគុណលោកសាវឿនបាទងាកទៅលោកលឹងហ៊ីបាទយើងមានពេលខ្លីមែនទែនសូមកន្លះនាទីចុងក្រោយបាទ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 សូមអរគុណយើងដឹងថាបេសកកម្មរបស់អង្គការ YRDP គឺយើងពង្រឹងសិទ្ធិអំណាចយុវជនធ្វើឲ្យយុវជនក្លាយជាយុវជនគំរូតាមរយៈការដែលគាត់ធ្វើសកម្មភាពណាមួយជាក់លាក់ដើម្បីចែកលេខដល់យុវជនដទៃទៀតធ្វើតាមគាត់ដែរដោយឡែកយើងមើលយុវជនរបស់យើង100នាក់យើងគិតជាភាគរយមានតែ6នាក់ប៉ុណ្ណោះតែអាចចូលរៀនដល់ថ្នាក់បញ្ចប់បញ្ញាបត្រអញ្ចឹងទូនទីរបស់ YRDP គឺសំខាន់ហើយយើងនៅតែបន្តធ្វើរហូតដែរហើយផ្អែកទៅលើការងាររបស់យើងគឺមិនមានអីដែលថាយើងត្រូវបញ្ចប់ខ្លួនឯងព្រោះយើងធ្វើស្របច្បាប់ហើយយើងអាចចូលរួមក្នុងការអភិវឌ្ឍសង្គមរបស់យើងបាទសូមអរគុណសូមអរគុណបាទសូមអរគុណលោកលឹងហ៊ីនិងលោកសាវឿនបាទដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងដោយសារពេលវេលាយើងអស់ទៅត្រឹមនេះខ្ញុំសូមបញ្ចប់កម្មវិធី Hello VA របស់យើងទៅត្រឹមនេះបាទសូមអរគុណលោកអ្នកនាងដែលបានចូលរួមសួរសំណួរនិងតាមដានតាំងពីដើមរហូតដល់ចប់បាទដូច្នេះខ្ញុំសូមអរគុណលោកទីបន្ទាប់ជូនទៅមូរីវ៉ាន់វិញបាទសូមអរគុណនិងសូមជម្រាបលាបាទអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទីនេះលោកប៉ិនស៊ីសុវណ្ណនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់លោកសុវណ្ណសូមអញ្ជើញលោកចា៎បាទអរគុណមរីវ៉ាន់អញ្ញាធរឡំងបាននិយាយថាមនុស្ស6នាក់ត្រូវចាប់ខ្លួនក្នុងកាលពីថ្ងៃអាទិត្យដោយត្រូវចោទប្រកាន់ពាក់ព័ន្ធនឹងផែនការរបស់ក្រមជលនិយមធ្វើការវាយប្រហារលើកីឡារត់ម៉ារ៉ាតុននៅក្រុងវៀតណាមនៅក្នុងសេចក្តីថ្លែងការណ៍មួយរដ្ឋអាជ្ញាប៉ូលីសរដ្ឋអាជ្ញានិងប៉ូលីសបាននិយាយថាមានសញ្ញាបង្ហាញថាអ្នកដែលត្រូវបានចាប់ខ្លួនដែលមានអាយុចន្លោះពី18ឆ្នាំទៅ21ឆ្នាំបានចូលរួមនៅក្នុងការរៀបចំអង្គតកម្មមួយដែលពាក់ព័ន្ធនឹងព្រឹត្តិការណ៍នេះកាសែត Divel ប្រចាំថ្ងៃរបស់អាឡម៉ង់បានរាយការណ៍ជាលើកដំបូងថាប៉ូលីសអាចទប់ស្កាត់ផែនការនេះដែលគ្រោងប្រើកំបិតវាយប្រហារអ្នកចូលទស្សនានិងអ្នកចូលរួមកីឡានេះកាសែតនេះក៏បានរាយការណ៍ផងដែរថាជនសង្ស័យសំខាន់ម្នាក់ឈ្មោះអានីសអាមរីដែលជាអ្នកស្វែងរកសិទ្ធិចរកោនជនជាតិទូនីស៊ីបានសម្លាប់មនុស្ស12នាក់នៅពេលជននេះប្លន់ឡានដឹកទំនិញហើយបានបើកបុកភោគមនុស្សក្នុងទីផ្សារពេលបុណ្យអែលនៅទីក្រុងបាក់ឡាំងកាលពីខែធ្នូឆ្នាំ2016ការចាប់ខ្លួននេះកើតមានបន្ទាប់ពីប៉ូលីសអាឡឺម៉ង់បានឆែកផ្ទះរបស់ជនសង្ស័យថាជាសមាជិកក្រុមស្ដាំនិយមនៅទីក្រុងបាក់ឡាំងនេះបើតាមការរាយការណ៍រដ្ឋអាជ្ញាសហព័ន្ធអាឡឺម៉ង់អាញាធរបាននិយាយថាមិនបាននិយាយថាតើករណីទាំងពីរនេះមានការតាក់ទងគ្នាឬយ៉ាងណាទេការតែងតាំងឲ្យលោក Win Jing កាន់តំណែងជាប្រធាននាយកប្រតិភពប្រទេសមីយ៉ាន់ម៉ារូបភូមិនោះត្រូវបានគេមើលឃើញថាជាជំហានវិជ្ជមានមួយក្នុងការដោះស្រាយបញ្ហាដែលថាអ្នកស្រីអុងសានស៊ូជីនៃគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យមិនមានអំណាចនោះលោក Win Jing អាយុ66ឆ្នាំអតីតប្រធានសភាជាន់ទាបបានស្បាត់ចូលកាន់តំណែងជាប្រធាននាយកប្រតិភពថ្មីរបស់ប្រទេសភូមាកាលពីថ្ងៃទី30ខែមីនា
ចំនួនលោកស៊ីនខ្ចៅដែលបានវាលែងពីតំណែងកាលពីសប្តាហ៍មុនដោយលើកហេតុផលថាលោកត្រូវការសម្រាកធ្វើបើប្រជាប្រិយភាពរបស់គណៈបកសម្ព័ន្ធភាពជាតិដើម្បីលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសភូមានៅមានកម្រិតខ្ពស់ចាប់តាំងពីឡើងកាន់អំណាចនៅខែមីនាឆ្នាំ2016ក៏ដោយក៏គណៈបកនេះបានធ្វើឲ្យមានការជឿនលឿនបន្តិចបន្តួចតាមពាក្យសន្យាដែលរួមមានកសាងសន្តិភាពជំរុញសេដ្ឋកិច្ចនិងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញយុទ្ធនិយមឆ្នាំ2018ការរិះគន់ដ៏ធំមួយគឺកង្វះមេដឹកនាំគ្រប់គ្រងរបស់អង្គសានស៊ូជីប្រធានក្រុមប្រឹក្សារដ្ឋអាយុ73ឆ្នាំប៉ុន្តែក្រុមអ្នកវិភាគជឿថាការតែងតាំងឲ្យលោកវីនមីយីងកាន់តំណែងជាប្រធានាធិបតីអាចបញ្ចូលជាកម្លាំងថ្មីនៅក្នុងរដ្ឋាភិបាលយោធាអាមេរិកបាននិយាយនៅថ្ងៃច័ន្ទថាខ្លួនបានធ្វើការវាយប្រហារតាមអាកាសដែលបានសម្លាប់មេបញ្ជាការក្រុមរដ្ឋអ៊ីស្លាមនៅភូមិខាងជើងប្រទេសអាហ្គានីស្ថានកងកម្លាំងអាមេរិកនៅអាហ្គានីស្ថានបាននិយាយថាការវាយប្រហារកាលពីថ្ងៃព្រហស្បតិ៍នៅខេត្តហ្វារីយ៉ាប់បានសម្លាប់ការីហាក់ម៉ាត់ទូឡាស់និងអង្គរៈកាលពីថ្ងៃសៅរ៍មន្ត្រីយោធាអាហ្គានីស្ថានបានបញ្ជាក់ថាហាក់ម៉ាត់ទូឡាស់បានស្លាប់នៅក្នុងការវាយប្រហារនៅខេត្តជោចានដែលជាតំបន់គ្រប់គ្រងដោយក្រុមរដ្ឋអ៊ីស្លាមយោធាអាមេរិកបានបន្ថែមជំនួយក្នុងការកម្ចាត់ពួករដ្ឋអ៊ីស្លាមនៅភូមិខាងជើងប្រទេសអាហ្គានីស្ថានហើយបានបញ្ចុះបញ្ចូលឲ្យពួកបះបោតាលីបង់នៅភូមិខាងត្បូងនិងភូមិខាងជើងធ្វើការចរចាគ្នាស្ថានីយ៍ទូរទស្សន៍នៅក្នុងប្រទេសប៉ាគីស្ថានបានរងការរិះគន់ចំពោះការផ្សាយព័ត៌មានអំពីការប្រមូលផ្ដុំគ្នាដោយសន្តិភាពរបស់ចលនាជាតិនិយមភាគតិចប៉ាស្ទុនប្រឆាំងនឹងអ្វីដែលពួកគេនិយាយថាការសម្លាប់ក្រៅប្រព័ន្ធតុលាការនិងការបាត់ខ្លួនជនជាតិភាគតិចប៉ាស្ទុនជាពិសេសអ្នកដែលរស់នៅតំបន់កុលសម្ព័ន្ធដែលងាយរងគ្រោះនៅជាប់ព្រំដែនអាហ្គានីស្ថានចលនាឈ្មោះប៉ាស្ទុនថាហាហ្វូសបានរៀបចំការជួបជុំគ្នាចុងក្រោយនៅក្នុងទីក្រុងប៉ាសវ៉ានៅភាគពាយ័ព្យដោយមានមនុស្សរាប់ពាន់អ្នកចូលរួមលោកម៉ាន់សូប៉ាស្ទីនមេដឹកនាំចលនានេះបាននិយាយនៅឯការជួបជុំគ្នាកាលពីថ្ងៃអាទិត្យថាចលនាប៉ាស្ទុនជាចលនាសន្តិភាពដែលអំពាវនាវឲ្យមានសិទ្ធិរស់រានមានជីវិតដោយគ្មានការភ័យខ្លាចអ្នកចូលរួមបានកាន់រូបថតរបស់សាច់ញាតិដែលពួកគេអះអាងថាបាត់ខ្លួនបន្ទាប់ពីមានប្រតិបត្តិការយោធាប្រឆាំងភេរវកម្មរយៈពេលច្រើនឆ្នាំមកនេះក្រុមអ្នកតវ៉ាជនជាតិប៉ាស្ទុននិយាយថាកុលសម្ព័ន្ធនេះទាំងមូលបានរងការធ្វើបាបការដេញថ្លៃមួយដែលមានចំណងជើងថា Art of Divorce គឺជាសិល្បៈនៃការលះបង់នៃការលែងលះដែលបានធ្វើឡើងនៅក្នុងទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីបង្ហាញវត្ថុមួយចំនួនដែលជាកម្មសិទ្ធិរបស់តារាភាពយន្តអូស្ត្រាលី Russell Crowe កម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer